សួស្តី Java Enum ចឹងយើងមើលនិយមន័យតាក់ទងកន្លែងនេះមកវាជា special type មួយដើម្បីតំណាងតាក់ទងនៅពេលដែលយើង set វាជា fix នៅក្នុង constant ឬក៏យើងមើលនិយមន័យខាងក្រោមនេះក៏បានដែរតាក់ទងជាការបញ្យល់ជាអក្សរខ្មែរចឹងកន្លែងនេះខ្ញុំបោះ public enum day មួយមានន័យថា Monday Tuesday ឬក៏ទៅដល់ Sunday ចឹងខ្ញុំតាំង day ស្មើអីគេដោយសារតែ day ដែលថែបយើងជា enum ចឹង today ស្មើគេ day.friday ជាមកចឹងនៅពេលដែលខ្ញុំ output វាបើសិនជា today is ស្មើគ្នា condition គឺ weekend បើសិនជាអត់មាន enum ទេចឹងយើងអាច possible ទៅ check តាក់ទង path ឬក៏អត់វាអត់ validate អញ្ចឹងជាអត្ថប្រយោជន៍របស់វាមានន័យថាយើងអាចថៃ safety អាច clean code maintainable ឬក៏អាច readable ចឹងមកតែយើង use case នៅក្នុង e-commerce គឺយើងអាចតាំង order status enum មួយមាន pending path រហូតដល់ cancel អញ្ចឹងយើងអាច check ទៅក្នុង switch case មកអូខេតាក់ទង pending ឬក៏ status ចឹងមកនៅក្នុង row តាក់ទង back end នៅក្នុង security តាក់ទង enum row admin super user ឬក៏ trainer ចឹងបើ row ស្មើ admin មានន័យថាយើងអាច print access guarantee ចឹងទៅតាក់ទងនៅក្នុង payment method ដូចជាមាន AVA ACIDA រហូតដល់ cash ចឹងមកបើតាក់ទងនៅក្នុង Kafka គឺបើសិនជាយើងមើលទៅលើ auto offset reset ចឹងគេអាចតាំងជា enum មួយមាន earlier មាន latest និង none ចឹងនៅពេលដែលខ្ញុំបោះ consume config.config អីតាំងមកគឺយើងបោះកន្លែងនេះចឹងយើងឃើញ auto offset earlier នេះកន្លែងនេះចឹងយើង name ទៀតទៅ lowercase ចានេះគឺតាក់ទងនៅក្នុង method អូខេចឹងមាន in property ចឹងមកចឹងបើយើងបោះ level.height.get property គឺយើងទទួលបានកន្លែងនេះជាយើងអាច check ទៅលើបោះ comment របស់ enum មាន value មាន value up ឬក៏មាន name ចឹងមក